ថ្ងៃនេះខ្ញុំបានធ្វើដំណើរឆ្លងដល់សាក់ពីនៅខាងស្រុកគៀនស្វាយហើយយើងឆ្លងទៅខាងលវីអែមបាទហើយនេះជាទស្សនវិជ្ជាមួយដែលយើងកំពុងតែឆ្លងដល់ទន្លេមេគង្គបាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានធ្វើដំណើរដោយយើងទៅខាងលវីសហើយនេះជាទស្សនវិជ្ជាមួយដែលខ្ញុំបានធ្វើដំណើរជាមួយនឹងក្រុមការងារកំពុងតែមកដល់កំពង់ចម្លងសាក់2ដើម្បីធ្វើដំណើរនឹងឆ្លងទៅខាងលវីសហើយនេះជាទស្សនវិជ្ជាមួយដែលខ្ញុំបានកំពុងធ្វើដំណើរជាមួយនឹងក្រុមការងាររបស់ខ្ញុំផងដែរហើយនេះយើងបានមកដល់កន្លែងកំពង់ចម្លងហើយយើងបានរងចាំបន្តិចដោយសារតែកំពង់ចម្លងមានទូកដហ្នឹងកំពុងតែបានមកដល់ហើយនេះជាទស្សនវិជ្ជាមួយដែលទូកដបានមកដល់ហើយក៏បានចាក់ចេញអ្នកដែលគាត់ឆ្លងហ្នឹងហើយឥឡូវនេះគឺយើងបានកំពុងតែចុះឆ្លងនៅតាមកំពង់ចម្លងទូកដហ្នឹងបាទហើយនេះសង្ឃឹមថាពុកម៉ែបងប្អូននឹងជួយគាំទ្រនៅវីដេអូរបស់ខ្ញុំដើម្បីជាការលើកទឹកចិត្តរាល់ការបង្ហាញនៅវីដេអូផ្សេងៗទៅកាន់បងប្អូនទាំងអស់គ្នាហើយនេះជាទស្សនវិជ្ជាមួយដែលយើងបានចេញពីកំពង់ចម្លងហើយយើងឆ្ពោះទៅខាងកំពង់ចម្លងត្រៃមកខាងបាទហើយនេះជាទស្សនវិជ្ជាមួយដែលខ្ញុំបានឡើងមកខាងលើនៃទូកចម្លងហ្នឹងហើយយើងឃើញថាទឹកនៅផ្ទៃទន្លេគឺវាកំពុងតែឡើងផងដែរបាទហើយយើងឃើញហើយទស្សនវិជ្ជានៅតាមដងទន្លេគឺស្រស់ស្អាតហើយយើងឃើញថាទេសភាពនៃផ្ទៃទឹកទន្លេគឺលក្ខណៈរាងសដោយសារទន្លេវាបែងចែកជាពីរនៅទន្លេមេគង្គទន្លេសាបបាទបងប្អូនដឹងហើយថាទន្លេមេគង្គគឺពណ៌បែបនេះហើយបើទន្លេសាបគឺវាពណ៌ថ្លាខៀវបាទដូចទឹកសមុទ្រអញ្ចឹងបងប្អូនបាទហើយនេះជាទស្សនវិជ្ជាមួយដែលខ្ញុំបានកំពុងតែឈរនៅខាងក្រោមម្ដងដោយខ្ញុំបានចុះពីលើហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងចូលចិត្តនៅទស្សនវិជ្ជាដែលខ្ញុំបានកំពុងតែនឹងចែករំលែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយសង្ឃឹមថារាល់អ្វីដែលខ្ញុំបានបង្ហាញបើសិនជាមានកន្លែងណាដែលខ្វះចន្លោះឬក៏ចំណុចណាដែលខ្ញុំនិយាយទៅមានពាក្យមិនសមរម្យក៏សូមអធិស្ឋានផងដែរបាទហើយយើងឃើញហើយយើងបានមកឆ្លងជិតដល់នៃត្រៃមកខាងហើយយើងកំពុងតែធ្វើដំណើរនៅតាមទន្លេមេគង្គបាទហើយយើងឃើញហើយខ្ញុំបានស៊ូមឃើញថាមានឃើញជាកន្លែងជាច្រើនហើយក៏នេះជាទស្សនវិជ្ជាមួយដែលយើងបានចិត្តទៅដល់លវាកំពង់ចម្លងលវាសផងដែរបាទហើយសង្ឃឹមថាអ្វីដែលខ្ញុំបានបកស្រាយសង្ឃឹមថាពុកម៉ែបាទថ្ងៃនេះខ្ញុំបានធ្វើដំណើរឆ្លងដល់សាក់2នៅខាងស្រុកគៀនស្វាយហើយយើងឆ្លងទៅខាងលវីអែមបាទហើយនេះជាទស្សនវិជ្ជាមួយដែលយើងកំពុងតែឆ្លងដល់ទន្លេមេគង្គបាទបន្ទាប់ពីសកម្មភាពរបស់ខ្ញុំដែលបានឆ្លងដល់រួចហើយនេះជាសកម្មភាពបន្តគឺខ្ញុំបានធ្វើដំណើរទៅខាងស្រុកលវីអែមដើម្បីយើងទៅអង្គុយហូបអីនៅទីនោះបានហើយនេះជាទស្សនវិជ្ជានៅតាមដងផ្លូវដែលយើងឆ្ពោះទៅខាងស្រុកលវីអែមហើយដូចជាពុកម៉ែបងប្អូនបានឃើញហើយទស្សនវិជ្ជានៅតាមដងផ្លូវយើងឃើញពីទស្សនវិជ្ជារបស់បងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមដងផ្លូវគឺកំពុងតែមមាញឹកនៅសកម្មភាពនៃការប្រកបរបររស់ស៊ីរបស់គាត់ហើយយើងឃើញអំពីទស្សនវិជ្ជាមួយចំនួនឃើញដូចជាមានសាសផងដែរដែលពួកគាត់កំពុងតែបាន
សម្រាកឬក៏បានធ្វើដំណើរទៅសិក្សាផងដែរបាទហើយនេះជាទស្សនវិជ្ជាមួយដែលខ្ញុំបានធ្វើដំណើរនៅតាមផ្លូវដើម្បីយើងដំណើរកម្សាន្តផងដែរហើយយើងឃើញថាទស្សនវិជ្ជានៅពេលដែលកំពុងតែភ្លៀងមិនថាភ្លៀងហើយអញ្ចឹងណាពុកម៉ែបងប្អូនបាទហើយយើងឃើញថាមានភាពអ៊ូអរនៅតាមដងផ្លូវបាទហើយបាទហើយនេះជាទស្សនវិជ្ជាមួយដែលខ្ញុំបានមកដល់ផ្លូវនៅតាមមាត់ទន្លេបងប្អូនបាទហើយយើងឃើញទស្សនវិជ្ជាហើយនេះជាសាលាស្រុក VM ដែលខ្ញុំបានមកដល់ហើយខ្ញុំក៏មិនបានថតដែរនេះជាទស្សនវិជ្ជាមួយដែលយើងបានមកដល់កន្លែងដែលយើងហូបអីហើយយើងកំពុងតែរកកន្លែងអង្គុយហើយយើងក៏សម្រេចចិត្តយើងទៅអង្គុយនៅខាងក្រោមនៅជាប់ផ្ទៃទឹកដែលកន្លែងម្ចាស់គាត់បានរៀបចំនៅទីនោះផងដែរបាទហើយយើងឃើញអំពីទស្សនវិជ្ជានៅបរិវេណទស្សនវិជ្ជានៃទឹកទន្លេគឺស្រស់ស្អាតហើយយើងឃើញថាទស្សនវិជ្ជាគឺមានអាកាសធាតុខ្យល់បក់យ៉ាងខ្លាំងផងដែរយើងគ្រាន់តែឃើញយើងមើលទៅលើនៃទឹករលកក៏ដឹងថាខ្យល់កម្រិតណាដែរបាទពុកម៉ែបងប្អូនបាទហើយចំពោះវីដេអូរបស់ខ្ញុំសូមពុកម៉ែបងប្អូនជួយ like ឬក៏ជួយ share ចុច subscribe ម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដល់រូបខ្ញុំបាទដើម្បីធ្វើវីដេអូនេះបន្តទៀតហើយវីដេអូនេះជាវីដេអូថ្មីបន្តហើយសង្ឃឹមថាពុកម៉ែបងប្អូនពេញចិត្តអរគុណ